រិយមន្ត្រទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទូរទស្សន៍ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Majora Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងសុខពិសីបន្ទាប់ពីមមាញឹកនៅក្នុងការងារសិល្បៈហើយនោះគឺនាងបានប្រកាសសុំថវិកាពីបងប្អូននៅខេត្តសៀមរាបដើម្បីជួយទៅដល់មន្ទីរពេទ្យគុណថេបូផេតារាចម្រៀងស្រីជួមុខរបស់ផលិតកម្ម Sunday ស្រីស្រស់សំដីផ្អែមសុខពិសីមួយរយៈចុងក្រោយនេះគេសង្កេតឃើញថានាងហាក់បីដូចជាមមាញឹកកាន់តែខ្លាំងជាមួយនឹងការងារសិល្បៈជាពិសេសតារាស្រីរូបនេះតែងតែធ្វើដំណើរចុះឡើងចុះឡើងទៅច្រៀងនៅតាមខេត្តផ្សេងៗស្ទើរតែគ្មានពេលសម្រាកខណៈកាលពីពេលថ្មីៗនេះសុខពិសីបានធ្វើដំណើរទៅច្រៀងនៅក្នុងខេត្តសៀមរាបហើយនាងថែមទាំងបានប្រកាសសំថាវិការពីបងប្អូនដែលបានចូលនៅក្នុងការគុំតន្ត្រីនោះដើម្បីចូលរួមចំណែកនៅក្នុងការងារមនុស្សធម៌ជួយទៅដល់មន្ទីរពេទ្យគុណធបុផាថែមទៀតផងជាក់ស្ដែងយោងតាមគណនី Facebook របស់សុខពិសីផ្ទាល់បានសរសេររៀបរាប់រួមទាំងភ្ជាប់ជាមួយនឹងវីដេអូថាធ្វើតាមសន្យាហើយច្រៀងលើឆាកមិញបងប្អូនបានយកថាវិការមកឲ្យនាងខ្ញុំក្រាន់តែច្រៀងចាប់ភ្លាមនាងខ្ញុំបានយកថាវិការមកជូនមន្ទីរពេទ្យគុណធបុផាភ្លាមទោះថាវិការនេះមិនច្រើនក្តីតែជាទឹកចិត្តបងប្អូនដែលចូលរួមមានក្តីសុខណាស់ពេលបានចូលរួមចំណែកការងារមនុស្សធម៌យ៉ាងណាមិញកញ្ញាសុខពិសីក៏បានសម្ដែងអារម្មណ៍រីករាយយ៉ាងខ្លាំងចំពោះបងប្អូនដែលបានចូលរួមចំណែកធ្វើការងារសប្បុរសធម៌ដោយបានផ្ដល់ជាថវិកាផ្ទាល់ខ្លួនដើម្បីជាមូលនិធិជូនទៅដល់មន្ទីរពេទ្យគុណធបុប្ផានៅក្នុងការជួយសង្គ្រោះព្យាបាលកុមារកម្ពុជាដែលចូលទៅសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យមួយនេះផងដែរក៏ជម្រាបផងដែរថាកញ្ញាសុខពិសីគឺជាតារាចម្រៀងមួយឌួងដែលទទួលបានប្រជាប្រិយភាពខ្លាំងហើយខណៈបទរបស់នាងនីមួយៗគឺសរសើរតែទទួលបានការគាំទ្រពីសំណាក់ទស្សនិកជននិងមិត្តមិត្តយុវវ័យក្រុមហ៊ុន Majora Property មានលក់ដីឡូល្អល្អមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី2000ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមភ្លាមទិញចាប់ពី10ឡូឡើងទៅនឹងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមភ្លាមរស់រាន់ឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Majora Property